ជំរាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះមកជួបជាមួយនឹងខ្ញុំទេថាចានឹងខ្ញុំចង់បណ្ដាណោមផលិតផលសំខាន់សំខាន់នៅក្នុងរោងចក្របាល់គ្រូស៊ូសេងហួរនេះគឺជាប្រភេទស្រាសម្បត់ស្ពីរ៉ូលីណាស្រាសម្បត់ស្ពីរ៉ូលីណាអត្ថប្រយោជន៍វាគឺជួយបងប្អូនបានច្រើនរាល់បញ្ហារំខានមានជំងឺឬដុំបាក់ទឹកនោមផ្អែមលើសឈាមដុំសាច់ដុំគីរោគត្រីគ្រប់ប្រភេទនិងជំងឺទូទៅចាហ្នឹងហើយសម្រាប់អំឡៃនេះគឺសមខ្លាំងមែនតើក្នុង1គីឡូតំតែ100ដុល្លារបងជួយ2គីឡូថែមកន្លះគីឡូជួយ3គីឡូថែមកន្លះជួយ5គីឡូថែម2គីឡូចាហ្នឹងហើយរាល់បញ្ហារបស់បងប្អូនក៏ខ្សោយកលៀងខ្សោយផ្លូវភេទការហើយឆ្នាំមេកូនឆ្លាក់មួយចំហៀងខ្លួនបងប្អូនអាចងាកមួយជួយចំណាំឈើនេះបានក្នុង1កញ្ចប់ត្រឹមតែ30ដុល្លារបងជួយ2កញ្ចប់ថែមមួយកញ្ចប់ភ្លាមៗចាស្រាប់មានលឿននេះក៏ដូចគ្នាដែរក្នុង1ដបនេះត្រឹមតែ30ដុល្លារបងជួយ2ដបថែមមួយដបដូចគ្នាចារាល់បញ្ហារបស់បងប្អូនចាពិបាកក្នុងការបាត់ជើងទល់លីមួកខ្លាំងចាបងប្អូនអាចអ្នកមើលជំនួយដំណាក់ផ្លាំមិនបានក្នុងមួយប្រអប់ខ្ញុំតែ30ដុល្លារបងធីវីប្រអប់ថែមមួយប្រអប់ភ្លាមៗចាបើសិនជាបងប្អូនចង់បានសូមទំនាក់ទំនងតាមទូរស័ព្ទឬឈ្មោះ Page មានឈ្មោះថាស៊ូសេងហួរមានទាំងអក្សរខ្មែរនិងអក្សរអង់គ្លេសចាម៉ែសូមបញ្ជាក់រាល់ផលិតផលរបស់គ្រូស៊ូសេងហួរចុះពីក្រសួងសុខាភិបាលត្រឹមត្រូវមានច្បាប់ពេញលេញគ្នាទាំងតម្លៃគ្នាទាំងគុណភាពបានម៉ានហើយ